នេះខ្សែមួយស្លឹកស្លឹកធំតែម្ដងហែតែប្រភេទបើឃុំមានមួយមួយស្រុកមានមួយគឺម៉ាក់ហ្នឹងបងណាប្រភេទឈើរឹសឈើកំងអញ្ចឹងបងបងដឹងស្រាប់ហើយឈើរឹសឈើកំងតម្លៃអត់ធូរទេទិញមកក៏ថ្លៃដែរហើយសាច់ឈើបើជ្រុលថ្លៃដែរទិញឲ្យល្អមកធ្វើហ្មងទៅកុំឲ្យបាក់ដាប់បាក់កែបាក់ដាក់កៅទៀតអញ្ចឹងមិនខ្ញុំនិយាយថាខ្ញុំនិយាយច្បាស់បាទជូនបងថាបើកក់ហើយឃើញថាมันស្អាតទេខ្ញុំបាញ់លុយកក់ឲ្យវិញព្រោះខ្ញុំច្បាស់ថាខែហ្នឹងបើកក់ទៅស្អាតហើយព្រោះអត់មានមួយណាស្ទើទេទិញស្ទើមិនបើយើងទិញមកថ្លៃដែរទៅធ្វើអាស្ទើលក់ទៅកើតហើយបើមុខខ្សែហើយយកអាស្អុយមកដែរលក់ទៅអីមិនលក់ឲ្យល្អហ្មងទៅអញ្ចឹងបាទខ្ញុំនិយាយជូនបងថាបើកក់លុយហើយកក់តាំងបានកណ្ដោយឃើញស្អាតចាំយកមិនស្អាតបាញ់លុយកក់ជូនវិញក្បាល43សន្លឹកបងឃើញធ្នេអត់ចង់ឃើញទេខ្សែពណ៌តែមួយទេយើងបាញ់វាធម្មជាតិគឺបាញ់បែបហ្នឹងណាបងហើយជើងសារជុំធំណាបងមើលខ្លួនខ្ញុំជើងក្រែ ចំនួនមួយតោនអានេះមិនមែនស្រាលណាបងអាធម្មតា850គីឡូនេះ850គីឡូក្រោយខ្នងបងនេះអានេះជើង25ជើង30កម្រាស់មួយទឹកដូចគ្នាក្បាលត5ចុងជើង3តម្លៃ1200មេហ្នឹងមក30ទេចំនួន850គីឡូណាមកសរុបរបស់វាមកទូខ្លួនរបស់វាអានេះមួយតោនណាបងទងន់ឃើញខុសគ្នាបងចង់មកអាធំបងយកអាធំមកយើងក៏មានសុកស្រាប់ច្រើនដែរណានេះ1650តែបើបងថែយើងចង់បានអាល្មមល្មមប្រើស្តង់ដារលើទីផ្សារគេលក់1250យើងលក់ដល់1200គាត់ទេនេះហើយបើ1250បានទូក្បាលក្រាលៀតមួយទៀតនេះគឺអត់តមានម្ចាស់ដីហើយធានាជួលអត់ស្រកព្រោះអីប្រើឡចំហុយនេះក៏ប្រើឡនេះក៏ប្រើឡដូចគ្នាសុទ្ធតែឡចំហុយទាំងអស់បាទគ្រប់ជំរាបសួរបងបងកាលពីប្រហែលថ្ងៃមុនខ្ញុំបានបង្ហាញបងបងខែនេះគឺអត់តមានម្ចាស់តែឥឡូវមានម្ចាស់ហើយបងបងគាត់កំងយកសកលធម្មជាតិតែបាញ់មិនឲ្យចាស់ពេកក៏មិនឲ្យសេពេកលៃធ្វើម៉េចក្បាលខែចុងជើងមេជំនាញឲ្យពណ៌តែមួយអញ្ចឹងបងបងសួរថាចុះទេបានខែយៈអាសកលធម្មជាតិមានអាខ្លះរៀងខ្ចីអាខ្លះរៀងស្រាលមិនមែនអាសាខ្ញុំបាញ់ទេបងអាសាយើងតម្រូវលើសាច់ឈើឧទាហរណ៍ថាខែនេះសាច់វារៀងលឿងអញ្ចឹងអាទាំងអស់ហ្នឹងគឺទៅលឿងទាំងអស់គ្នានឹងឯងស្មើគ្នារបៀបដូចបេអញ្ចឹងទៅប៉ុន្តែបើថាសាច់ខែគេនេះរៀងចាស់គឺចាស់ទាំងអស់គ្នានឹងដេញមកស្មើគ្នាណាបងអាហ្នឹងគឺថាធម្មជាតិគឺថាមិនមែនយើងចង់ឲ្យតម្រូវពណ៌លើចិត្តយើងទេគឺតម្រូវលើសាច់ឈើអញ្ចឹងអតិជនមើលគាត់គាត់ប្រាប់ថាឥឡូវខែគាត់ពណ៌ប៉ុណ្ណាបាញ់ប៉ុណ្ណឹងមកកុំឲ្យបាត់ប្រយោជន៍របស់គាត់អញ្ចឹងយើងបាញ់តាមធម្មជាតិរបស់ឈើទៅប៉ុណ្ណាប៉ុណ្ណឹងទៅហ្នឹងហើយហើយទៅដល់គាត់ឃើញ OK ឈើគាត់ប៉ុណ្ណឹងមែនពណ៌ប៉ុណ្ណឹងមែនហើយចូលសួរថាមើលមិនមិនដឹងយកអានេះពណ៌ធម្មជាតិវាស្រាប់មឹកហ្មងមាននេះបាក់មើលបើថាឈើប៉ុណ្ណឹងគឺពណ៌ប៉ុណ្ណឹងហើយយើងតបាក់យើងបាញ់ឡើងពណ៌ដូចក្នុងនឹងនួនឯណាហ្នឹងនួនគឺកម្ៅកម្ៅពេលអាបាញ់ធម្មជាតិគឺប៉ុណ្ណឹងឯងអញ្ចឹងសម្រាប់វិលមករឿងក្រែហ្នឹងបន្តិចណាបងហេតុនេះគឺយើងមានស្តុកច្រើនគ្រឿងដូចជាមាន3គ្រឿងទៀតតែអត់មានម្ចាស់ប៉ុន្តែគ្រាន់តែយើងកំពុងតែបញ្ចូលជើងអត់បានចេញរូបរាងទេអញ្ចឹងបងបងដែលចង់បានក្រែហ្នឹងឆាប់ឆាប់ឬមួយក៏គិតថាចង់បានមួយទៅមួយតកូនតចៅប្រើមួយស្រុកមានមួយមួយឃុំមានមួយបងយកប្រភេទនេះទៅហើយតម្លៃខ្ញុំលក់ជូនបងឥឡូវហ្នឹង1650ប៉ុន្តែបើបងបងថែបងចាំខែ12ខែ1បើបងយកតម្លៃធានាបងផងដល់ដល់ហ្នឹងគឺ1650ដដែលខ្ញុំអត់ធានាទេបងទៅហើយឈើនេះមិនមែនយើងឈើជាជាថ្មីទេមិនទិញពីឈ្មួញទេទិញតាមផ្ទះអញ្ចឹងតម្លៃទៅលើបោះមាត់ម្ចាស់ផ្ទះគេទេទិញមុនចូលឆ្នាំគេលក់ប្រញាប់ទៅអញ្ចឹងយើងយកមកលក់បានធ្វើបានច្រើនហ្នឹងទៅទិញមុនជុំទៅគេលក់ប្រញាប់ហ្នឹងទៅយើងបានធូរប៉ុន្តែពេលខ្លះអាមុនជុំហ្នឹងជាប់ភ្លៀងជ្រុំខ្លាំងទិញអត់បានក៏មានដែរអញ្ចឹងតម្លៃលក់ថ្លៃតាមនឹងដែរយើងទិញបានថ្លៃយើងលក់ថ្លៃហើយបងបងមិនទិញបានថ្លៃលក់ថោកកាទេអញ្ចឹងណាអញ្ចឹងតម្លៃគឺសុំធានាជូនបងថាពេលហ្នឹងគឺ1650ដល់គឺដល់ភ្នំពេញបងទិញពេលក្រោយអាហ្នឹងចាំយើងនិយាយវាទៀតហ្នឹងហើយពាំងបញ្ជូក៏អញ្ចឹងដែរថ្ងៃមុនថាខ្ញុំឡាថាតមានម្ចាស់នោះក៏គេយកហើយដែរបងណាឡើងថ្ងៃ12នេះឲ្យគេហើយនឹងអ្នកកំពុងសោមយកបងអ្នកខែនេះណាហ្នឹងហើយប៉ុន្តែយើងមានស្តុកទៀតមួយគ្រឿងទៀតមួយទឹកទៀតបានចេញរូបរឿងទៀតហើយបងចង់បានកក់ពីឥឡូវទៅឲ្យផ្ញើរូបពិតមួយតែបានពិតទៅឃើញស្អាតចាំយកមិនស្អាតកុំយកខ្ញុំហ៊ានធានាថាអញ្ចឹងថាកក់ហើយមិនមែនកក់ឲ្យត្រូវទៅយកខែទេថតជូនបងមួយថាបងខែបងត្រូវចិត្តអត់បើត្រូវខ្ញុំដាក់ជូនបងថាបើត្រូវទេខ្ញុំបាញ់កក់យើងវិញគាត់ថា OK បើត្រូវបងយកបើអត់ត្រូវទេបាញ់100កក់100បាញ់100ជូនវិញត្រឡប់ទៅត្រឡប់មកស្រួលណាស់បើបងខាងខ្ញុំទិញហើយឥឡូវមកខែនឹងតិចមកកាមេរ៉ាមកក្បែរនេះខែនេះប្រើចុងជើង42ស្លឹកបងហើយធ្នេវានៅតែនេះនេះធ្នេវាខ្ញុំយកធ្នេខ្លួនឯងចង់ឃើញនេះតនេះហើយបានអញ្ចឹងដោយសារអីចុងជើងកម្ពស់8ហ្នឹងគឺសល់តែ2ហ៊ុនខាងក្រោមឯងបងបើសិនយើងយក9ជាងគឺបុកហើយអត់កើតទេខែហ្នឹងបានកម្ពស់8ហ្នឹង42ស្លឹកពេញហើយចុងជើងខ្សែខាងក្រោម2ជាន់ស៊ីន original មិនប្រភេទ35ឡើងសេរីទេណានេះពេញសាច់មកការច័ន្ទ2ជួរពេញតែម្ដងណាហើយមេមានមុខខ្សែឈើតែមួយស្លឹកទេហើយជើង30ជុំពេញតែម្ដងធំណាបងហើយមេមានមួយដាប់នៅលើសាច់ឈើទាំងអស់ធំនេះខ្សែមួយស្លឹកស្លឹកធំតែម្ដងហែតែប្រភេទបើឃុំមានមួយមួយស្រុកមានមួយគឺម៉ាក់ហ្នឹងបងណាប្រភេទឈើរឹសឈើកំងអញ្ចឹងបងបងដឹងស្រាប់ហើយឈើរឹសឈើកំងតម្លៃអត់ធូរទេទិញមកក៏ថ្លៃដែរហើយសាច់ឈើបើជ្រុលថ្លៃដែរទិញឲ្យល្អមកធ្វើហ្មងទៅកុំឲ្យបាក់ដាប់បាក់កែបាក់ដាក់កៅទៀតអញ្ចឹងមិនខ្ញុំនិយាយថាខ្ញុំនិយាយច្បាស់បាទជូនបងថាបើកក់ហើយឃើញថាมันស្អាតទេខ្ញុំបាញ់លុយកក់ឲ្យវិញព្រោះខ្ញុំច្បាស់ថាខែហ្នឹងបើកក់ទៅស្អាតហើយព្រោះអត់មានមួយណាស្ទើទេទិញស្ទើមិនបើយើងទិញមកថ្លៃដែរទៅធ្វើអាស្ទើលក់ទៅកើតហើយបើមុខខ្សែហើយយកអាស្អុយមកដែរលក់ទៅអីមិនលក់ឲ្យល្អហ្មងទៅអញ្ចឹងបាទខ្ញុំធានាជូនបងថាបើកក់លុយហើយកក់តាំងបានកណ្ដោយឃើញស្អាតចាំយកមិនស្អាតបាញ់លុយកក់ជូនវិញក្ ក្បាល43សន្លឹកបងឃើញទេភ្នែអត់ចង់ឃើញទេសរសៃពណ៌តែមួយទេយើងបាញ់របៀបធម្មជាតិគឺបាញ់បែបហ្នឹងណាបងហើយជើងសារជុំធំណាបងមើលខ្លួនខ្ញុំជើងក្រែទម្ងន់មួយតោនអានេះមិនមែនស្រាលណាបងអាធម្មតា850គីឡូនេះ850គីឡូក្រោយខ្នងបងនេះអានេះជើង25ជើង30កម្រាស់មកទឹកដូចគ្នាក្បាលត5ចុងជើង3តម្លៃ1200មេហ្នឹងមក30ទេទម្ងន់850គីឡូណាមកសរុបរបស់វាមកទូខ្លួនរបស់វាអានេះមួយតោនណាបងទម្ងន់ឃើញខុសគ្នាបងចង់មកអាធំបងយកអាធំមកយើងក៏មានសុកស្រាប់ច្រើនដែរណានេះ1650តែបើបងថែយើងចង់បានអាល្មមល្មមប្រើស្តង់ដារលើទីផ្សារគេលក់1250យើងលក់1200គត់ទេនេះហើយបើ1250បានទូក្បាលក្រាលៀតមួយទៀតនេះគឺអត់តមានម្ចាស់ដីហើយធានាជួយអត់ស្រកព្រោះអីប្រើឡចំហុយនេះក៏ប្រើឡនេះក៏ប្រើឡដូចគ្នាសុទ្ធតែឡចំហុយទាំងអស់ឡចំហុយហើយយកមកគ្របតង់ទុកឲ្យមានប៉ះទឹកភ្លៀងទេបងខ្លាចវាបើទឹកចូលវិញណាអញ្ចឹងការងារខាងខ្ញុំគឺច្បាស់លាស់អញ្ចឹងជាងស្រុកស្រែមែនប៉ុន្តែការងារចូលចិត្តរបៀបរៀបមានសន្តិភាពមានការបែងចែកជាផ្នែកហ្នឹងហើយអញ្ចឹងសម្រាប់បងបងឆ្លាញ់ភេទ1650នេះអាចចាក់តងបានទៀតណាបងហើយពណ៌កំងបានចង់បីបីចង់ក្នុងក្នុងចង់នេះនោះនេះនួនធានាជូនមកស្អាតជូនណាអញ្ចឹងទីតាំងនៅក្រុងកាចេះខេត្តកាចេះអរគុណច្រើនបងបង។